ការរៀបចំជីវិតឲ្យស្រស់ស្រាយតាមកពិតយើងរស់នៅមួយថ្ងៃថ្ងៃហ្នឹងគឺវាមានភាពស្មុគស្មាញមានភាពមិនសប្បាយចិត្តជាច្រើនត្រង់ដែលថាយើងនឹងគិតរសេមរសាមច្រើនអញ្ចឹងទៅគឺមានការតបប្រមល់ទល់ពធោដោះស្រាយបញ្ហាហ្នឹងគឺថាវាជារឿងការស្មុគស្មាញនៅក្នុងជីវិតដែរអញ្ចឹងយើងគួររៀបចំជីវិតរបស់យើងក្នុងដំណើរនៃការរស់នៅហ្នឹងក៏បីធ្វើឲ្យជីវិតហ្នឹងរីករាយស្រស់ស្រាយនៅក្នុងការរស់នៅតាមការពិតយើងចេះតែពិបាកចិត្តតានតឹងហ្នឹងគឺបើយើងគិតទៅគឺថាចិត្តហ្នឹងឯងគឺជាធម្មពលគឺជាអ្នកបានបញ្ជាយើងអញ្ចឹងឲ្យយើងហ្នឹងមានការស្ដែងចេញឡើងទៅតាមរយៈកាយឬក៏តាមរយៈវាចាគេណាដូចថាកាយចងៀងចងាងហ្នឹងហើយហើយក៏វាចាមិនល្អទឹកមុខមិនល្អហ្នឹងគឺចិត្តជាអ្នកបញ្ជាអញ្ចឹងកាលណាដែលយើងមានសភាពនៃចិត្តតានតឹងដោះស្រាយបញ្ហាការពិបាកចិត្តឬស្មុគស្មាញចិត្តពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងវាអត់សប្បាយវាអត់រីករាយអញ្ចឹងហើយបានយើងត្រូវចេះរៀបចំជីវិតរបស់យើងជីវិតរបស់យើងយើងអាចទស្សនាមើលបានឃើញផ្កាផ្កានេះឯងគឺវាមានភាពស្រស់ស្អាតមានភាពគួរជាទីតិចពេចពិលរមិលមើលនៃពួកជនទាំងឡាយពេលដែលបានឃើញផ្កាហើយចង់ថតចង់ទស្សនាចង់មើលប៉ុន្តែយើងត្រូវគិតថាផ្កាដែលស្រស់ដែលល្អនេះបានវាអាស្រ័យការរៀបចំរបស់មនុស្សឬក៏អាស្រ័យលើការស្រោចទឹកឬក៏ផ្កាហ្នឹងវាត្រូវទឹកសម្រាប់ឬក៏ត្រូវទឹកភ្លៀងឃើញទេហ្នឹងទៅផ្កាហ្នឹងវាល្អវាស្រស់វាស្រាយបានហ្នឹងបើសិនណាជាផ្កាហ្នឹងមិនមានអ្នកថែឬក៏ខ្វះទឹកសម្រាប់ខ្វះទឹកភ្លៀងផ្កាហ្នឹងវាអត់ល្អទេវាក្រៀមវាស្វិតវាសពូនណាយ៉ាងណាមិញក្នុងដំណើរជីវិតរបស់យើងកាលណាបើយើងមិនចេះរៀបចំនៃការចាត់គំនិតរបស់យើងគិតឲ្យបានល្អទេយើងគិតតែពិបាកចិត្តស្មុគស្មាញរឿងការងាររឿងប្តីរឿងប្រពន្ធរឿងកូនរឿងប្រកាសរឿងជីមរយអីទាំងអស់យើងរវល់ខ្វល់ខ្វាយទៅមានតែភាពតានតឹងឡើងធ្វើឲ្យជីវិតយើងនឹងអាប់អួរធ្វើឲ្យការរស់នៅរបស់យើងមិនសប្បាយទេនឹងដោយសារអីដោយសារខ្វះនៅភាពហៅថាត្រជាក់ចេញពីខាងក្នុងអញ្ចឹងចិត្តរបស់យើងដែលរីករាយដែលសោះស្រាយទៅបានវាតល់អាស្រ័យយើងវឹកហាត់អប់រំមានធម៌មេត្តានៅពេលណាខឹងជាមួយអ្នកណាឬក៏រឿងអីផ្សេងៗយើងដោះស្រាយវាឲ្យបានល្អទៅបាទហ្នឹងហើយកុំរវល់ពេកនឹងតែការទុកដោះស្រាយគេនឹងគេមិនស្រឡាញ់យើងយើងទៅស្រឡាញ់ហួងហែងឬក៏យើងមានការមិនពេញចិត្តជាមួយអ្នកណាណីអីចឹងទៅយើងធ្វើឲ្យចិត្តយើងនឹងពិបាកដល់អញ្ចឹងទៅសួរថាពិបាកចិត្តណាគឺពិបាកចិត្តយើងវាអត់មានពិបាកចិត្តណាទេគឺពិបាកចិត្តយើងតែម្ដងអញ្ចឹងឲ្យបានយើងនឹងចេះតកើតទុកមានបញ្ហាជាច្រើនសម្រាប់ជីវិតយើងនឹងគឺថាដោយសារតែការពិបាកចិត្តដោះស្រាយបញ្ហានៅក្នុងជីវិតនឹងអញ្ចឹងគឺតានតឹងអញ្ចឹងយើងគួររៀបចំជីវិតយ៉ាងម៉េចយើងរៀបចំដោះស្រាយបញ្ហាពីតិចនឹងទៅបើខឹងដល់ណាក៏មានធម៌មេត្តាយកមកតិចប្រៀបបីដូចជាទឹកដែលមកស្រោចស្រពនៅក្នុងផ្កាឲ្យស្រស់ស្អាត
យ៉ាងណាមិញក្នុងជីវិតរបស់យើងកំពុងតែមានភាពស្មុគស្មាញខឹងឬក៏ក្រោធនឹងណាក៏យើងមានធម៌មេត្តាត្រជាក់ចេញមកពីក្នុងចិត្តអញ្ចឹងពាក្យបិដូជាទឹកនឹងមកស្រោចស្រពនៅក្នុងចិត្តរបស់យើងគឺមេត្តាឬក៏ធម៌ល្អល្អពិចារណាពេលល្អល្អរឿងណាដែលស្មុគស្មាញរឿងណាដែលមិនល្អយើងកុំគិតច្រើនពេកអីព្រោះគិតទៅគឺបានតែខើតຕົកមិនសុខចិត្តនឹងឯងវាបានតែខូចចិត្តបានតែស្មុគស្មាញនៅក្នុងជីវិតវាអត់អំពើណាប៉ុន្តែបើយើងដោះស្រាយបញ្ហាបានដោយមានការគិតពិចារណាទៅយើងលើកលែងយើងដោះលែងយើងមិនខឹងមិនក្រោធគិតតាមអ្វីដែលយើងគិតថារស់នៅបានល្អអញ្ចឹងជីវិតយើងនឹងស្រស់ស្រាយចេះរៀបចំបានណា